ញ៉ាំតែគេមិនខ្វាយទេជិះសុំទៅញ៉ាំកាសអ្នកមនុស្សរីតអ្នកមនុស្សរីទៅទីដីរកកើតណាផោទៀតហើយផោអីផោចគេមិនហើយផោចឈីឯងកែមើលឯងផោចបាក់ postay possible check មើល charlotte ក៏ហាច់បាន charlotte ហាច់បាន charlotte គេទៅគេទៅនំសាត់ទាំងឡាងងាយថា5នាទីខ្លះអើយហៅទេរងអើយឯងខោគេដូរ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 សៅណាសំបីអ្នកគុំខ្ញុំតែបាទតោះកែពីរបស់បានតែគាត់គាត់ហៅរកបីអ្នកជាជាមួយខ្ញុំតែខ្ញុំបួនអ្នកវាអត់ដឹងគឺបានដឹងអាហាររកទុំបាត់ខ្ញុំតែគាត់ទៅបានរៀនទៅវាសៅជូតទៅតែគាត់ថាវាសកម្មអស់វាអត់សូវសកម្មហ្នឹងហើយវាសៅជូតហ្នឹងហើយវាអត់ចូលរួមកម្មវិធីគេលក្ខណៈធ្វើវាមានពេលដែរតែវាខ្ជិលហ្នឹងអត់ទៅមិនទៅទេបងថាខ្ញុំអត់ចូលមកមិនអត់ចូលទេខ្ញុំចូលអឺយើងចូលសមាជិកគេមិនដែរអត់មានពេលតែបើយើងទៅជាសមាជិកទៅគាត់តែដែរនេះខ្ញុំមិនអត់ចូលចូលយើងកូនសត្វគាត់ដែរឯងកាត់ខោហងកាត់អាវពីរដងមកឲ្យលើកាត់អាវមានមកកាត់ខ្ញុំសាមលុយកាត់អាវមកអត់ចូលកាលហ្នឹងក្រចង្អប់ឥឡូវនៅក្រចូលដល់ស្អីចាយទៅអត់មានរង្វាន់ដាក់ខែទៅខែទៅជូឌីឌីបងចាំបាត់ថតតពីនេះឯងបងញឹមយកថតតអត់ទេអត់ថោទេអត់ទេមកលើនេះដែលទៅក្រោមឯងបងទៅក្រោមផុតជីវិតតទៅក្រោមហើយតែសោតទៅហោទេណាអូចុកកោខ្ញុំបាក់ចិត្តឈឺនៅហោខំបិទហោបាត់កណាត់បាត់អូទៅគេមិនក្នុងសលៀនថាមានជាតិខ្លាំងឲ្យទៅណាបងយកសាខ្លួនឯងស្ត្រើដួងចិត្តទីបកាយើងយកឲ្យទៅឡាយកំទៅទៅតែទៀងកោឲ្យសាទៀតដាក់វាឲ្យសាទៅមកទៅទីតាំងគេយីអាសាទៀតហ្នឹងឆ្ងាញ់ចាំដល់ដល់ដើរចេញឲ្យរួចពីនេះវិញដល់ដល់ចុះបែកទៅនឹងទៅមកមកក่อนចុះអូ26ថ្ងៃណាមកបើសិនអូត្រាខោមកទៅទៅ26ងល់មកវិញបាក់លុយមកគិតចឹងអូនទៀតຕົកឯងបាក់អូនទីយើងចែកគ្នាណាស់កុំអត់ចែកស្មើ